អូខេលំហាត់បន្តមកទៀតគឺជាលំហាត់ទី20នៃ challenge របស់យើងអញ្ចឹងលំហាត់នេះគឺខ្ញុំរើសយកលំហាត់ទី167អញ្ចឹងរបស់យើងគឺខ្ញុំចាប់ផ្ដើមគូរចេញពីរង្វង់នេះមុនអញ្ចឹងរង្វង់យើងមានអង្កត់ផ្ចិតចំនួន70និង40អូខេអញ្ចឹងក្នុងការគូរយើងមានវិធីច្រើនក្នុងការគូរអញ្ចឹងខ្ញុំរើសយកវិធីមួយនេះអូខេអញ្ចឹងក្នុងនេះដោយសារតែវាមានចន្លោះ20មីលីម៉ែត្រចេះអញ្ចឹងខ្ញុំអាចគូរធម្មតាសិន40 70អូខេហើយកម្រាស់របស់វាគឺ30ខ្ញុំប្រើ page symmetric 30អញ្ចឹងរូបមួយនេះគឺវាត្រូវការ mirror មកខាងទៀតដែលមានចម្ងាយគឺ80អញ្ចឹងខ្ញុំបង្កើតប្លង់មួយទៀតដែលមានចម្ងាយចេញពីនេះមកគឺ40មីលីម៉ែត្រយកនេះជាប្លង់ធៀបវិញហើយខ្ញុំ mirror pattern នេះអូខេឥឡូវខ្ញុំមកប៉ុណ្ណេះអញ្ចឹងខ្ញុំគូរពីនេះម្ដងនេះគឺខ្សែកោងឬក៏ពាក់កណ្ដាលរង្វង់80និង120ខ្ញុំគូររង្វង់មួយសិនrồiយកប្លង់មួយនេះដល់ទៀតថាខ្ញុំគូរចេះសិន120 80អូខេ Smart Dimension អូខេចម្ងាយវាចម្ងាយពីកប់ចិត្តវាមកដល់កណ្ដាលនេះគឺ50អូខេឥឡូវបិទវាចោលវិញលុបចោលវិញកុំឲ្យវាជាប់កាន់ strength 50អូខេអញ្ចឹងខ្ញុំពុះវាជា2ហើយ trim វាចោលអូខេអញ្ចឹងខ្ញុំប្រឡូតវាមកប៉ះនេះអូខេអញ្ចឹងយើងម្ដងដំណាក់កាលអញ្ចឹងនេះគឺជាវិធីក្នុងការគូររបស់ខ្ញុំអញ្ចឹងតែយើងអាចមានវិធីផ្សេងក្នុងការគូរវាអាស្រ័យទៅលើtechnique ម្នាក់ពេលឥឡូវចេះវិញបិទហ្នឹងសិនកម្រាស់វាគឺ40ចាញ់ខ្ញុំ extrude តាមនេះវិញអូខេ40ខ្ញុំคลิกមកនេះមកដល់នេះឥឡូវខ្ញុំ project វាអញ្ចឹងខ្ញុំ project sketch មានថាខ្ញុំយក sketch នេះមកប្រើវិញហើយយកប្លង់មួយនេះអូខេយកខ្សែកេមនេះ1 2ហើយខ្ញុំ extrude អញ្ចឹងក្នុងការ extrude ខ្ញុំយក extrude នេះបិទ symmetric ចោលអានេះក្នុងនេះវាមាន method អ Antionic Tronic អូខេ1វាជាអានេះមួយទៀតដូចគ្នាដែរអូខេឥឡូវមកចំហៀងអញ្ចឹងបន្តមកទៀតគឺវាអត់បញ្ហាទេគឺយើងគូរពីលើមកវិញរង្វង់អញ្ចឹងចម្ងាយពីកណ្ដាលនេះមកដល់នេះ200មីលីម៉ែត្រឥឡូវខ្ញុំគូរតាមវិធីខ្ញុំចាស់ខ្ញុំគូររង្វង់ចេះខ្ញុំបង្កើតប្លង់មួយទៀតចម្ងាយវាគឺ200
ដោយសារនេះវានៅចំកណ្ដាលចឹងងាយបបាបន្តិចយ៉ាកំពុងមកយើងកប់ចិត្តវា28នោះ40ចឹងដាក់4028មុនអូខេខ្ញុំរើសប្លង់ខុសប្លង់ខាងលើនេះឥឡូវយើង project យើងជួយគួរឡើងវិញខ្ញុំដកនេះចោលសិន project រើសប្លង់មួយនេះអូខេ done extrudeអូខេចឹងសល់អានេះមួយទៀតនេះកប់ចិត្តវា40មីលីម៉ែត្រអូខេចឹងយើងមានវិធីច្រើនក្នុងការគូរខ្ញុំរកយកវិធីផ្លុកខាត់ខ្ញុំដដែលចឹងប្លង់ពីម្ដងនេះគឺ70ខ្ញុំបង្កើតប្លង់មួយទៀតអានេះយើងបង្កើតប្លង់ប្រមាណក៏បានដែរវាអត់បញ្ហាទេ70ចឹងលំហាត់យើងកាន់ពេលពីម៉ាត់ទៅម៉ាត់គឺវាមានសភាពគឺឬក៏ level គឺកាន់តែធំជាងមុនវាគេស្មុគស្មាញជាងមុនតិចនេះគឺ decay ដែរ extrude ក្រោប add នេះគឺថាលំហាត់របស់យើងគឺប៉ុណ្ណឹងហើយខ្ញុំបិទប្លង់ខ្ញុំបង្កើតចំនួន3អូខេចឹងចំពោះអាតិចនេះមាន round មានអីនេះយើងអាចផ្លាយតាមក្រោយបាននេះ5អានោះ2 5អូខេនេះ2អូខេនេះ2មីលីម៉ែត្រអូខេ2 2ចឹងវាមានអីទៀតអូ5នៅខាងក្រោមនេះទេមិនមែននៅខាងលើនេះទេមកខាងក្រោមទេចឹងខ្ញុំលុបវាចោលរងទី1នេះគឺនៅខាងលើនេះអូខេចឹងក៏ទៅអស់ហើយអរគុណច្រើន